សួស្តីអ្នកនរគ្នាជួបនេះសាជាថ្មីហើយនេះខ្ញុំលើកយកអំពីរបបការញ៉ាំក៏ដូចជាការថែរាងឲ្យបានស្អាតរបស់តារាសម្ដែងល្បីមួយរូបឈ្មោះថាហាន់សូអ៊ីថ្ងៃនេះនាងក៏បានរៀបរាប់អំពីការថែរក្សានៅរាងរបស់នាងឲ្យមានភាពស្អាតក៏ដូចជាអ្នកបានណែនាំពីរបៀបនៃការញ៉ាំធ្វើយ៉ាងម៉េចឲ្យញ៉ាំទៅយើងឆ្អាតហើយយើងមានអាយដេស្អាតតិចកញ្ញាហាន់សូអ៊ីចឹងបាទតើអ្នកណាមិនស្គាល់តារាសម្ដែងស្រីរបស់កូរ៉េខាងត្បូងឈ្មោះថាហាន់សូអ៊ីហាន់សូអ៊ីគឺធ្លាប់សម្ដែងជាច្រើនរឿងណាស់មកហើយដែលមាននៅក្នុង MV របស់តារា K-pop ក៏ដូចជាសមាជិក BTS ក៏ដូចជាបទរបស់ជុងគុកដែលមានចំណងឲ្យជើងហៅថា Seven ក្រៅពីទំលាប់ទេសសនខាងការសម្ដែងក៏មានបងប្អូនខ្មែរយើងជាច្រើនក៏ធ្លាប់មើលហើយអ្នកខ្លះក៏ជាតារាកំពូលក៏គ្រប់គ្រងផងដែរឥឡូវនេះគឺជើងមិនលើកនិយាយទៅលើការសម្ដែងរបស់គាត់ទេប៉ុន្តែយើងនិយាយអំពីល្បិចក៏ដូចជាក្បួនក្នុងការញ៉ាំអាហារនិងការតែកសាររៀងរបស់តារារូបនេះថាតើគាត់ញ៉ាំបែបណាហើយគាត់មានទម្លាប់ហាត់ប្រាណបែបណាដែរដែលធ្វើរៀងរបស់គាត់នឹងស្អាតបែបហ្នឹងប៉ុន្តែមិនមែនមានន័យថាបងប្អូនដែលចង់បានរៀងឬក៏ថែរៀងហ្នឹងឬក៏ការចង់សម្រាប់គីឡូធ្វើតាមគាត់ទាំងអស់នោះទេពីព្រោះការរៀងរបស់គាត់ហ្នឹងគឺខុសពីអ្នកទាំងអស់គ្នាបើមើលតាមក្បួនណាមួយស័ក្តិសមគឺវាត្រូវនឹងសុខភាពរបស់ពួកយើងយើងអាចសាកល្បងបានបើយោងតាមកែតម្រូវរបស់ Daily Vanity បានលើកឡើងថាហាន់សូអ៊ីនេះគឺមានទម្លាប់ការថែរៀនដូចជាការញ៉ាំអាហារនៅខាងក្រៅនេះទីមួយគឺការជិះកង់ហាត់ប្រាណជិះកង់ហាត់ប្រាណគឺតាមរយៈនៃគេសម្ភាររបស់កញ្ញាហាន់សូអ៊ីបាននិយាយថាជារៀងរាល់ថ្ងៃគឺនាងចូលចិត្តហាត់ប្រាណក៏ដូចជាហាត់យូហ្គាការរត់ការជិះកង់សាសនតិជារៀងរាល់ថ្ងៃពីព្រោះនៅពេលដែលជិះកង់គឺធ្វើឲ្យនាងមានអារម្មណ៍ស្រស់ថ្លាក៏ដូចជាបានមើលទេសភាពខាងក្រៅនិងមានការប៉ះនឹងខ្យល់ធម្មជាតិបរិសុទ្ធតាមទាំងល្អសម្រាប់សុខភាពទៀតផងមួយបន្ទាប់ក្រោយពីនាងបានហាត់ប្រាណរួចគឺមានទម្លាប់មួយទៀតគឺធ្វើការម៉ាស្សាប្រេងលើដងខ្លួនរបស់នាងដែលនិយាយថាការធ្វើម៉ាស្សាប្រេងនេះគឺជួយកាត់បន្ថយនៃការឈឺចាប់សាច់ដុំដែលធ្វើឲ្យនាងមានអារម្មណ៍ស្រស់ស្រាយផងដែរហាន់សូអ៊ីគឺគេង7ម៉ោងក្នុងមួយថ្ងៃជាការប៉ុន្តែការគេងពិតជាមានសារៈសំខាន់ណាស់សម្រាប់ថែរក្សាសុខភាពដូចជាសម្រស់របស់មនុស្សគ្រប់រូបការគេងគឺជួយឲ្យរាងកាយរបស់យើងនឹងគឺមានការជួយជួសជុលកោសិកាដែលខូចខាតដូច្នេះហើយគឺការគេងគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់សុខភាពរបស់នាងហើយនាងក៏មានទម្លាប់ក្នុងការគេង7ម៉ោងក្នុងមួយថ្ងៃផងដែរហាន់សូអ៊ីគឺជួយរៀបការញ៉ាំញ៉ាំគឺចាំទ្រូងមាន់ជាមួយនឹងបន្លែដើម្បីជួយឲ្យនាងសម្រស់កន្លោបានលឿនជាការប៉ុណ្ណាក្នុងនាមជាតារាការថែរក្សារូបរាងរបស់ខ្លួនគឺពិតជាសំខាន់ជាពិសេសគឺនៅពេលដែលថតរឿងតែម្ដងការសម្របគីឡូមុនការថតរឿងគឺជាកត្តាមួយសំខាន់សម្រាប់នាងដូច្នេះហើយដើម្បីស្រកបានដូចចិត្តគឺអ្នកចាត់ការទូទៅរបស់នាងគឺបានឲ្យនាងញ៉ាំទ្រូងមាន់ជាមួយនឹងបន្លែរួមទាំងការហាត់ប្រាណឲ្យបានទៀងទាត់នឹងត្រឹមត្រូវដើម្បីបង្កើននៃការសម្របគីឡូរបស់នាងឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់បំផុតហាន់សូអ៊ីគឺគាត់មានទម្លាប់មួយក្នុងការទំពារអាហារដល់ទៅ50តងក្នុងមួយម៉ាត់នេះបើយោងតាមអ្នកគ្រប់គ្រងរបស់នាងផ្ទាល់ហើយអ្នកហ្វេមកាប់មុខគឺបានសង្កេតឃើញក្នុងទួលការឡាយញ៉ាំអាហារក្នុង Instagram ឬដូចជា TikTok គឺគេសង្កេតឃើញថាហាន់សូអ៊ីនឹងគឺទំពារអាហារដល់50តងក្នុងមួយម៉ាត់ជាការប៉ុណ្ណឹងរកការទំពារបានម៉ាត់ល្អនោះគឺជួយសម្រួលដល់សុខភាពរបស់យើងដូចជាក្រពះពោះវៀនឲ្យមានដំណើរការល្អប្រសើរ
ជាពិសេសគឺរាងកាយរបស់យើងគឺស្រូបយកនូវសារធាតុចិញ្ចឹមបានគ្រប់គ្រាន់ក្នុងរាងកាយល្អដូចគ្នាជាចុងក្រោយបើសិនបានអ្នកណាចង់ហាត់ប្រាណឬក៏សម្រស់កន្លោគឺត្រូវតែប្រយ័ត្នពីព្រោះថាការណាអ្នកហាត់ប្រាណខុសពីរាងកាយដែលយើងទទួលបាននោះរួមទាំងការញ៉ាំអាហារខុសអាចធ្វើឲ្យអ្នកជួបប្រទះនឹងបញ្ហាធ្ងន់ធ្ងរតែបើកន្លោយើងត្រូវបានស្អាតឬក៏សុខភាពល្អឬក៏សម្រស់ខុសអាចក៏អាចនាំបញ្ហាដល់ខ្លួនយើងផងដែរបាទនេះគឺជាធីបមួយដែលបង្ហាញបងប្អូនឲ្យអ្នកស្ដាប់ឲ្យបានដឹងអំពីអាកម្មៈរបស់តារាល្បីល្បីជាជីវិតកូរ៉េហើយសង្ឃឹមថាបងប្អូននឹងអាចលើកយកនៅចំណុចណាមួយច្បាស់ជាចំណុចណាមួយដើម្បីយកទៅអនុវត្តខ្លួនឯងផ្ទាល់តាមផ្ទះផងដែរបាទសូមអរគុណសម្រាប់ការស្ដាប់